នេះគឺជា Range Rover Vox Series ឆ្នាំ2014ដែលជាងយើងកំពុងតែធ្វើការដោះកម្រាលដោះពូកដោះកៅអីដើម្បីធ្វើការសម្អាតជាងយើងក៏ធ្វើការដោះបាល់ទាំងអស់បានមិនថា Land Series អីទេឲ្យតែបងប្អូនធ្វើការដោះហើយមួយគ្រឿងនេះវិញគឺជា RX330ហើយសម្រាប់សេវាកម្មបោកពូកលាងម៉ាស៊ីនលាងបាតហើយនឹង steam កម្ចាត់មេរោគអីហ្នឹងគឺមានបងប្អូន comment សួរច្រើនមែនតើបាទគាត់សួរថាតើធ្វើម៉េចទើបយើងដឹងថាឡានយើងដល់ពេលវេលាត្រូវបោកពូកលាងម៉ាស៊ីនបាទគឺអត់ទៀងទេសំខាន់បើសិនជាឡានបងប្អូនធម្មតាប្រើបានធម្មតាអត់មានក្លិនឬក៏អត់សូវមានដីចូលអាហ្នឹងយើងមិនបាច់ខ្វល់ក៏បានដែរប៉ុន្តែបើសិនជាឡានបងប្អូនមានក្លិនមិនល្អបាទមានដីចូលច្រើនសើមបាតសើមអីគឺបងប្អូនគួរតែប៉ុណ្ណឹងទៅបាទដូចខ្ញុំអាសាបច្ចៈអញ្ចឹងបើសិនជាទឹកចូលបាតយូរទៅវាបង្កទៅជាបញ្ហាច្រេះបាទហើយតែច្រេះហើយគឺមិនងាយធ្វើទេតាក់ទងពីតម្លៃគឺមានចាប់ពី50ដុល្លារដល់120បាទទៅតាមឡានទូចឡានធំឡានកៅអីតិចឡានកៅអីច្រើនអញ្ចឹងទៅដែលសេវាកម្មទាំងអស់នេះគឺរួមបញ្ចូល4មុខបាទមានដូចជាការបោកពូកលាងម៉ាស៊ីនលាងបាតហើយនិងសេវាកម្ម steam កម្ចាត់មេរោគពេលវេលាគឺយើងប្រើពេលមួយថ្ងៃពេញបាទបើសិនជាបងប្អូនយកឡានមកដាក់នៅពេលព្រឹកពេលថ្ងៃឬក៏ពេលល្ងាចគឺបងប្អូនអាចអញ្ជើញយកឡានត្រឡប់ទៅវិញបានក្រៅតែពីសេវាកម្ម 3-4 មុខនឹងនៅ iPhoto គឺយើងមានសេវាកម្មច្រើនទៀតបាទមានដូចជាការបដូរប្រេងម៉ាស៊ីនមានតោនមានបាញ់ថ្នាំមានឆែកប្រព័ន្ធភ្លើងមានជួសជុលរថយន្តទូទៅហើយនឹងមានសេវាកម្មទិញលក់រថយន្តបាទបើសិនជាបងប្អូនត្រូវការទិញលក់អីគឺបងប្អូនអាចអញ្ជើញមក iPhoto បានហើយបើសិនជាយើងចរចាតម្លៃអត់ត្រូវគ្នាទេបងប្អូនអាចធ្វើការផ្ញើលក់បានបាទដែលការផ្ញើលក់នឹងគឺយើងអត់គិតសេវាកម្មទេទីតាំងនេះពេលបច្ចុប្បន្នគឺយើងមាន2កន្លែងបាទគឺនៅខាងជ្រោយចង្វាមួយហើយនិងនៅខាងកាឡាម៉ែត1ហើយសម្រាប់ទីតាំងលំអិតគឺខ្ញុំនឹងដាក់អាស័យដ្ឋាននៅក្នុង comment អរគុណច្រើនបាយបាយ